អើហើយយាយយើងពួកកូនឯងត្រៀមប្រដាប់ប្រដាប្រឡងហើយនៅហ្នឹងបាទអើខ្ញុំត្រៀមរួចហើយត្រៀមច្រាស់អត់ស្មិញច្រាស់បោកក្អៅឆ្នាំងនិងចង្កេនហ្គាសទុកធ្វើហូបខ្លែមបងខ្ញុំវិញត្រៀមកង្វក់កប៉ុងហើយហើយពីអ្នកបងប្អូនខ្ញុំប្រឡងជាប់ព្រៀមផាក់យើហ្មងហេពីអ្នកពីណាប្រមាទីមើលឯហ្នឹងធ្លាក់ឬក៏ជាប់ឯហ្នឹងធ្លាក់តាម៉ែអត់ជាប់ទេអើយគោបាត់ទៅធ្វើរបងពេលកូនយើងប្រឡងដឹកគោយកទៅលក់ចឹងតាបានកូនឯងប្រឡងធ្លាក់របបសង្គមរាស្ត្រនិយមចាប់ផ្ដើមពីឆ្នាំ1955ដល់1970បង្កើតឡើងដើម្បីបង្រួបបង្រួមជាតិអរិទ្ធអីគេហើយមើលសភៅអាមើលមេរៀនត្រៀមប្រឡងដឹងមើលមេរៀនស្អីទេនៅ5 6ខែទេបានប្រឡងបើយកពេលដើរលេងសុវ័យជាងនេះមកដើរលេងមិនអញអត់មកបាច់មើលមេរៀនទេទៅបាញ់ហ្គេមអញអស់រេងអរទេអញនៅមើលមេរៀនឯងបាទពីរអ្នកបងប្អូនឯងចង់ដើរលេងចង់លេងហ្គេមអីទៅទៅពីរអ្នកបងប្អូនឯងទៅចុះឥឡូវហ្នឹងឯងទៅអត់អត់ឯងសួរឯងម្ដងទៀតឥឡូវឯងទៅអត់ញ៉ាំទៅទេអញមើលមេរៀនត្រៀមប្រឡងចូលអានេះឆ្លើយព្រោះដើរលេងអត់ដើរលេងមើលមេរៀនដាក់ប្រៅលើអេឈប់ឈប់ឈប់ហើយមានឯងឈ្មោះអីកូនមីងវាឆ្លើយខ្ញុំព្រោះដើរលេងបាញ់ហ្គេមវាទៅឯងវាសុខចិត្តមើលមេរៀនអើបើកូនមីងមានទៅខ្មែរឯងទៅទៅពីរអ្នកបងប្អូនខ្វះឯងណាស់ទៅព្រោះវាទៅទៅឯងវារវល់មើលមេរៀនតែខ្ញុំចង់វូមេទៅមីងបានគ្នា3នាក់ថាទៅទេអញនៅមើលមេរៀនត្រេមប្រឡងបាយចង់ទៅដើរលេងចង់បាញ់ហ្គេមទៅទៅពីរអ្នកបងប្អូនឯងទៅតកាទៅវិញដឹងមើលមេរៀនស្អីទេគ្រាន់បាក់ដប់សោះខ្លាចធ្លាក់ដែរអញពីរអ្នកអាកាគ្មានមើលមេរៀនទេតដងថ្ងៃប្រឡងបានមើលមេរៀនតកាទៅវិញហេតុតែគេអ្នកចេះគេខ្លាចធ្លាក់សោះអាកុំខ្វល់ពីគេកូនគេទៅខ្លួនឯងគេទៅខំប្រឹងរៀនទៅបានមែនជិតដល់ថ្ងៃប្រឡងច្រើនណាស់ខាអញដឹងមើលអាតុកណាទេអេចេះមើលមើលតែនេះមើលបានប៉ុណ្ណាយកប៉ុណ្ណឹងក៏មកឈៀងអប់មករៀនហើយណាកូននំគ្នាទៅហូបបាយនៅម៉ែខ្ញុំមើលមេរៀនតន់ចប់ហ៎ម៉ែហូបបាយមុនណាទុកសិនណាកូនចាំហូបបាយហើយចាំមកមើលវិញអូអកាលម៉ែតែហ៊ានស៊ីបាយភ្លេចអស់លីងហ៎បើចឹងខំប្រឹងមើលកូនចាំមើលហើយចាំទៅហូបបាយមកហូបម៉ែក្របទុកឲ្យបាទម៉ែអស់យើងមើលមេរៀនតោះហើយល្មៃឯងហើយកូនមកហូបបាយមកហ្នឹងអូយវាមកទេវាខ្លាចមកហូបបាយទៅភ្លេចមេរៀនអស់អូមុនប្រឡងមួយថ្ងៃចឹងវាខំរៀនណាស់ណោះចាំមើលកូនយើងនឹងប្រឡងជាប់គ្រប់មុខមកឯងចាឯងកូនយើងម្នាក់បងប្អូនដល់ជាប់ឯងតើឯងហូបបាយមកហេតុអាសែងដងឯងប្រឡងបាក់ដប់ណាហើយអង្គុយក្រោយបងអញ្ចឹងឲ្យប្រាប់បងហ៎ឯងឲ្យអញប្រាប់បងឯងមែនបើក្នុងមណ្ឌលប្រឡងមានអនរៈមានអរៈមានទៅហើយពេលអរៈដើរចេញផុតហើយលឹកសឹកប្រាប់បងមកទៅអញដឹងហើយបើអញចេះចាំអញប្រាប់បងឯងដែរអឺណ៎ម៉ៃហើយណ៎អញទៅណានោះអូខ្ញុំថារើទៅចងការគេ20ម៉ឺនឲ្យកូនទៅប្រឡងបាក់ដប់ហ្នឹងណាអ្នកអីគេក៏លុយ20ម៉ឺនសោះមានលុយឲ្យកូនទៅប្រឡងណែធ្វើម៉េចទេអ្នកអើយខ្ញុំមកវាអត់លុយហើយប្រឹងដាក់លុយអញ្ចឹងឲ្យកូនរៀនដែរពេលកូនទៅប្រឡងឲ្យកូនទៅប្រឡងអញ្ចឹងណែបើខ្ញុំក្រដូចអ្នកឯងអញ្ចឹងខ្ញុំឲ្យកូនខ្ញុំឈប់រៀនទៅធ្វើការរងចាក់ធ្វើសំណងអីហើយតែចេះដឹងអីខ្ញុំអត់ក្រផងចាខ្ញុំចេះតែឲ្យវារៀនឲ្យបានខ្ពស់ទៅលោកមានចំណេះដឹងមានការងារល្អធ្វើកុំឲ្យវាក្រពិបាកដូចខ្ញុំបើយ៉ាងខ្ញុំទៅហើយចាទៅបើខ្ញុំក្រវិញខ្ញុំឲ្យកូនខ្ញុំឈប់រៀនធ្វើសំណងហើយនេះតែចេះដឹងអីវាក្រផងម៉ែអើខ្ញុំជម្រាបលាទៅប្រឡងបាក់ដប់សិនហើយម៉ែអើខ្ញុំមកគោជម្រាបលាទៅប្រឡងបាក់ដប់ដែរអាទៅកូនទៅប្រឡងឲ្យជាប់ហ៎
បាទម៉ែខ្ញុំពីអ្នកបងប្អូនណានឹងខំប្រឹងប្រឡងបើខ្ញុំអត់ចេះមើលប្រយោគអើហើយនិយាយយ៉ាងពួកកូនឯងត្រៀមប្រដាប្រដាប្រឡងហើយនៅហ្នឹងបាទអើខ្ញុំត្រៀមរួចហើយត្រៀមច្រាស់អត់ធ្មេញច្រាស់បោកក្អៅឆ្នាំងនិងចង្កេនកែទុកធ្វើម្ហូបខ្លែមបើខ្ញុំវិញត្រៀមកង្វក់កប៉ុងហើយឯងពីអ្នកបងប្អូនខ្ញុំប្រឡងចប់ភ្លាមផាក់យើហ្មងកូនហើយចាំម្នាក់ម្នាក់ហ្នឹងក្រាន់អត់កូនបើមិនក្រាន់ទេយកថែមទៀតហេអាក្រាន់អត់ហ៎ដូចក្រាន់ឯងបងសុំឲ្យថែមអើប៉ុណ្ណឹងដូចក្រាន់ឯងបើម្នាក់2លានអាចក្រាន់អើបានចាំអត់អីចាំឲ្យទៅលុគោឲ្យឲ្យកូនឯងម្នាក់2លានហ្មងបាទអរកូនអើអើខ្ញុំទៅប្រឡងសិនហើយអើទៅកូនលុយមិនថាមិនក្រាន់ទេតែមកឲ្យភ្លាមចាំឲ្យលុគុំមួយទៀតផ្ញើលុយទៅឲ្យបាទហើយអើទៅអើកូនយើងដឹងតែប្រឡងជាប់ហើយដឹងតែប្រឡងជាប់100%ពូជយើងមិនអនណាបងកាហើយមួយឯងតាហ្នឹងបងអូបងពងដូបគ្នាទៅប្រឡងហើយមួយឯងប្រឡងបាក់ដូបមែនបងហ្នឹងហើយអូនទៅប្រឡងបាក់ដូបហើយប្រឡងស្អីណាចុំហើយមួយឯងជិះម៉ូតូបណ្ដាមើលមិញម្ដាយ៉ាងហ្មងហើយហ្នឹងហើយអូនបានធ្វើអញ្ចឹងមិនចេះហើយពួកមួយឯងមុនថ្ងៃប្រឡងអត់មើលមិញរៀនទេបានដល់ថ្ងៃប្រឡងហើយជិះម៉ូតូបណ្ដាមើលម្ដាយ៉ាងអូបងអត់ដែរមើលសោះហ្មងបងទៅមើលថ្ងៃហ្នឹងហិមសោះមិញដែរបងឯងគោបាត់ទៅធ្វើលបងពេលចិត្តប្រឡងទៅមើលមិញរៀនគោទេបងទោះធ្វើលបងក៏នៅបាត់ដែរអូណាបងតែញមេរៀនមុនប្រឡងនំដល់ថ្ងៃប្រឡងភ្លេចអស់អញ្ចឹងតែញមុនប្រឡងពីថ្ងៃនេះបាញ់ចាំតោះកាតោះបងពីនេះកំពួរមនុស្សហ្មងជីមតោបដារៀនបដាម៉ែជម្រាបលាទៅប្រឡងសិនហើយម៉ែអឺមអីឯងកូនហើយខំប្រឹងប្រែងកុំខ្វល់នីតិអីក៏បានដែរឲ្យតែបានជាប់បានម៉ែខ្ញុំនឹងខំប្រឹងឲ្យអស់ពីលទ្ធភាពមិនឲ្យម៉ែខំដងទេអឺម៉េចអាខំប្រឹងរៀនមានម៉ូតូជិះទៅប្រឡងអត់ណអត់ដូចយើងសោះបងណាខ្ញុំមានម៉ូតូជិះទៅប្រឡងអាតោះកុំខ្វល់ពីសម្ដីគេកូនទៅកូនឯងដើរទៅប្រឡងណាបានម៉ែរត់រត់រត់ទៅដើររត់អរត់ទៅប្រឡងបាក់ដុបបាត់ឯងក្មួយទៅដល់ប្រឹកមាញ់ណទៅប្រឡងបាក់ដុបបាត់ហើយខ្មែររើវាមានកាយគេអូចៅបាទខ្ញុំថាយកពតផ្ទុះព្រីនមកឲ្យគាត់ណាឥឡូវបើគាត់អត់នៅមានតែឲ្យអំឯងពតផ្ទុះព្រីនមើលទៅតំណងណានេះឲ្យឆ្ងាញ់អត់ក្មួយបាទអ៊ំពតផ្ទុះព្រីនឆ្ងាញ់ខ្លាំងណារសជាតិស្រួយឆ្ងាញ់ញ៉ាំជក់មាត់ហើយមិនបានមានពតផ្ទុះផងមិនតន់ផ្ទុះផងយ៉ាងក្មួយបាទអ៊ំលាយចូលគ្នាយ៉ាងហីធ្វើឲ្យមានរសជាតិពីរក្នុងពេលតែមួយពតផ្ទុះព្រីននេះឆ្ងាញ់មកគេមែនបាទអ៊ំពតផ្ទុះព្រីនឆ្ងាញ់ចឹងចង់ញ៉ាំពតផ្ទុះឬជាគ្រឿងសមុទ្រណាកុំភ្លេចញ៉ាំពតផ្ទុះព្រីនណាអ៊ំចាក្មួយហើយចាកូននឹងទៅមើលលទ្ធផលក៏យូរម៉ែអាសែម៣ហើយទាយមកថាងរត់ប្រឡងបាក់ដប់ជាប់អត់អញថាក៏ដឹងប្រឡងជាប់ហើយព្រោះក៏ខំរៀនចង់ងាប់ម៉ែខ្ញុំមកវិញម៉ែអមាចៃកូនជាប់អត់ម៉ែខ្ញុំប្រឡងជាប់ហើយហើយកូនឯងបានទេគេកូនបានទេ B ម៉ែស្ដាយខ្ញុំថាយក A ប៉ុន្តែបាន B មិនអីទេ A ក៏បាន B ក៏បានដែរសំខាន់កូនឯងប្រឹងប្រែងអស់ពីសមត្ថភាពហើយយេរត់ប្រឡងជាប់ហើយជុំលៀងយេជុំលៀងនេះកូនស្រែនេះឲ្យកូនឯងពីដាក់បងប្អូនហ្នឹងលក់យកលុយតាយកទៅបាទអើបាទអើ
អឺកូនថ្ងៃហ្នឹងគេចេញលទ្ធផលកូនឯងអត់នោះគ្នាទៅមើលលទ្ធផលហ៎ចុះបាយទៅមើលអីម៉ែសម័យនេះហើយមើលតាមទូរស័ព្ទយកអស់អើមើលមើលអឺខ្ញុំបានអាងមើលដែរបានអាងទាំងពីរនាងអេកូនឯងនឹងជាប់ពេញធ្លាក់កូនឯងនឹងធ្លាក់ហើយមកយ៉ាយក៏សុបាយចិត្តម៉េចហើយកូនប្រឡងចាំមិនទេគេអូកូនខ្ញុំបានបែនេះបានបែក៏សុបាយចិត្តម៉េចកូនញ៉ាំបានអស់ហើយមិនតឹងសុបាយចិត្តហ៎មីងអេះនឹងធ្លាក់តើកូនមីងធ្លាក់អីហាធ្លាក់អីបាទអឺហេពីរនាក់ពីរនាក់ប្រាក់ម៉ែតិចមើលអេះនឹងធ្លាក់លុយក៏ជាប់អេះនឹងធ្លាក់តើម៉ែអត់ជាប់ទេចាប់ហើយទៅរៀននេះគេដែរកូនគេជាប់កូនឯងធ្លាក់ម៉ែខ្ញុំសុំទោសខ្ញុំទៅរៀនដែររៀនទេនៅតែកន្លែងលេងបាល់ណាម៉ែខ្ញុំនឹងរៀនមួយឆ្នាំទៀតបលឲ្យជាប់មិនឲ្យម៉ែឪខំនងឯងឥឡូវស្រេចតែកូនឯងតែឆ្នាំក្រោយខំប្រឹងរៀនប្រងឲ្យជាប់ណាអើយគោបាត់ទៅធ្វើរបងពេលកូនយើងប្រឡងដឹកគោយកទៅលក់ចឹងតាបានកូនឯងប្រឡងធ្លាក់